បាទសូមអនុញ្ញាតគោរពជំរាបសួរពុកម៉ែបងប្អូនជាទីស្រឡាញ់និងជាទីគោរពរាប់អានវិលមកជួបខ្ញុំជាថ្មីនៅនាទីកាត់សុបិនហើយនៅក្នុងវីដេអូនេះផងដែរខ្ញុំនឹងលើកយកអំពីការយល់សប្តិឃើញកម្រងផ្កាមកបកស្រាយជូនបងប្អូនជាទីសន្តាប់បាទកំណំខាតពេលយូរតោះមកដឹងនិងយល់អំពីអត្ថន័យនៃការយល់សប្តិនោះជាមួយនឹងខ្ញុំបាទដូចតទៅបើពុកម៉ែបងប្អូនយល់សប្តិឃើញកម្រងផ្កាទំនាយថាអ្នកនឹងមានឈ្មោះល្បីឬនឹងត្រូវបានរៀបអាពាហ៍ពិពាហ៍ផងដែរសម្រាប់អ្នកនៅលីវយល់សប្តិឃើញពាក់កម្រងផ្កាទំនាយថាអ្នកនឹងប្រែក្លាយការបរាជ័យឲ្យទៅជាភាពជោគជ័យវិញតាមគំនិតរបស់អ្នកផ្ទាល់ដែលឥតមានការជួបលំបាកធំដុំឡើយបើយល់សប្តិថាទទួលបានកម្រងផ្កាទំនាយទាយថាបំណងរបស់អ្នកនឹងជិតខិតដល់ក្តីសម្រេចតាមបំណងហើយយល់សប្តិឲ្យកម្រងផ្កាទៅនរណាម្នាក់ជាការប្រាប់ថាមិត្តភ័ក្តិរបស់អ្នកកំពុងតែធ្វើការដោយខ្ជិះខ្ជាយល់សប្តិឃើញកម្រងផ្កាធ្វើពីក្រដាសទំនាយថាមានការប៉ុនប៉ងមួយដែលអាចឲ្យអ្នកអស់បន្សាក់បើអ្នកមិនបានទប់ទល់ទៅវិញនោះទេទី2កម្រាលតុបើពុកម៉ែបងប្អូនយល់សប្តិឃើញកម្រាលតុប្រឡាក់ឬក៏នៅរាយប៉ាយពីវាលពីកាលទំនាយថានឹងមានចំនួននៅក្នុងក្រុមគ្រួសារបើយល់សប្តិឃើញកម្រាលតុស្អាតមានរបៀបរៀបរយផងនោះទំនាយថាការងាររបស់អ្នកនឹងកំពុងមានដំណើរការយ៉ាងល្អបាទពុកម៉ែបងប្អូនសម្រាប់អត្ថន័យនៃការសបិនឃើញកម្រងផ្កាហើយនិងកម្រាលតុក៏បានបញ្ចប់ហើយជាចុងក្រោយខ្ញុំបាទក៏សូមគោរពជូនពរពុកម៉ែបងប្អូនឲ្យរកទទួលទានមានបានធ្វើដំណើរទៅតាមណាប្រកបដោយសេចក្តីសុខនិងសុវត្ថិភាពបាទសូមអរគុណសូមគោរពលា។